ចាជំរាបសួរអ្នកព្យាបាលនិងសួស្តីកូនកូនទាំងអស់គ្នាចាសុខសប្បាយទេកូនកូនចាចំណាយអ្នកគ្រូក៏សុខសប្បាយដូចជាកូនកូនទាំងអស់គ្នាដែរហើយអ្នកគ្រូសង្ឃឹមថាពួកយើងនឹងត្រឡប់ជួបគ្នាវិញឆាប់ឆាប់នេះផងដែរចាកូនកូនទាំងអស់គ្នាចាកូនកូនទាំងអស់គ្នាបានមើលវីដេអូអ្នកគ្រូដែលអ្នកបានធ្វើមុនរួចហើយនៅហើយអ្នកគ្រូបានប្រាប់ថាអ្នកគ្រូនឹងមានវីដេអូខ្លីមួយទៀតតទៅទៅនឹងមេរៀនទី10 8របស់យើងជាអ្នកគ្រូនឹងចាហើយវីដេអូនេះគឺតទៅទៅនឹងការធ្វើលំហាត់ចឹងគាត់ទៅគ្នាមើលលំហាត់នេះហើយធ្វើមកជាមួយគ្នាពេលដែលគាត់បានមើលវីដេអូនេះណាចាលំហាត់នោះគឺអត់មានអីពិបាកទេតើគ្រាគឺទីមួយនេះគឺគាត់ទៅគ្នាបំពេញចន្លោះខាងក្រៅមកថាយើងបំពេញជាអ្នកគ្រូបំពេញជាមួយនឹងស្រៈនិស័យណាចឹងអ្នកគ្រូសង្ឃឹមគាត់គាត់ប្រកាសជាធ្លាប់បានធ្វើជាច្រើនដងហើយតទៅទៅនឹងចិត្តដូចនឹងហើយគាត់គាត់ទាំងអស់គ្នាសូមធ្វើឲ្យបានត្រឹមត្រូវណាហើយនៅពេលដែលគាត់ចម្លងលំហាត់នេះចូលគ្រូសិស្សគឺគាត់ដាក់ចម្លងថាងោងោនោះមិនបាច់គូបអមចឹងទេប៉ុន្តែនៅកន្លែងដែលអ្នកមានសរសេរនេះគឺគាត់គាត់ទាំងអស់គ្នាត្រូវតែគូប្រអប់នេះមួយមកកន្លែងណាដែលអត់មានដែលណែត្រូវបំពេញគុណគុណទាំងអស់គ្នាត្រូវតែគូប្រអប់យល់អត់ហើយកន្លែងណាដែលមានហើយមិនបាច់គូប្រអប់ទេគូប្រអប់តែកន្លែងដែលយើងបំពេញតែប៉ុណ្ណោះហើយមួយទៀតពេលដែលគូបំពេញហើយធ្វើបានត្រឹមត្រូវហើយស្អាតស្អាតហើយគុំភ្លេចថតលំហាត់ហ្នឹងញ៉ាំមកអ្នកគ្រូរបស់អ្នកគ្រូបានកែគុណគុណទាំងអស់គ្នាចា៎ហើយចំណុចមួយទៀតចា៎ចំណុចនេះគឺអ្នកគ្រូដាក់ថាតោះរៀនទាំងអស់គ្នាចាតោះរៀនទាំងអស់គ្នានឹងសំទោសតោះរៀនអានទាំងអស់គ្នាចាចំណុចនេះគឺគូនគូនទាំងអស់គ្នាត្រូវតែអានរៀនអានលបាស់នេះលបាស់ទាំង4នេះហើយថតឲ្យអ្នកគ្រូមើលពីរបៀបការអានហើយតើគូនគូនទាំងអស់គ្នាបានអានត្រឹមត្រូវដែរឬក៏អត់ចាប៉ុន្តែឥឡូវនេះអ្នកគ្រូសូមអានជាគំរូឲ្យគូនគូនទាំងអស់គ្នាស្ដាប់សិនតោះចាប់ផ្ដើមស្ដាប់ជាមួយអ្នកគ្រូទាំងអស់តោះរៀនអានទាំងអស់គ្នារបស់ទី1សុខាមានដំបៅងារចាកូនសង្កេតមើលនៅក្នុងរបស់នេះគឺមានពាក្យមានដែលជាពាក្យប្រកបថ្មីសម្រាប់បងប្អូនទាំងអស់គ្នាណាមានអញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវរៀនអានរៀនប្រកបបណ្ដាបណ្ដាចាប់ពីម៉ោងនេះតទៅចាអញ្ចឹងកូនត្រូវការអានប្រកបនឹងឲ្យបានស្ទាត់នៅពេលមេរៀនខាងមុខតោះអានម្ដងទៀតសុខាមានដំបៅងាចាបន្តមកទៀតសុខាងោឈឺដំបៅងាចាអញ្ចឹងសុខាមានដំបៅងាបន្តមកគាត់ក៏ងោព្រោះសារតែគាត់នឹងឈឺដំបៅងាបូណាថាដំបៅងានឹងជាសះចាក្នុងលបាននេះផងដែរគឺមានពាក្យនឹងគឺជាពាក្យប្រកបថ្មីសម្រាប់បងប្អូនទាំងអស់គ្នាចាបូណាថាដំបៅងានឹងជាសះចាបន្តទៀតសុខាក៏ជាសះដំបៅងាចានៅក្នុងលបាននេះផងដែរគឺមានពាក្យថាកហើយគេដាក់សញ្ញានេះទៅលើសញ្ញានេះគេហៅថាសញ្ញាលេខ8ឬក៏សញ្ញាអស្តាចាអញ្ចឹងបងប្អូនទាំងអស់គ្នាទៀតកូនដល់រៀនដល់វណ្ណយុត្តទាំងអស់នឹងដូចគ្នាអញ្ចឹងកូនរៀនដឹកពេលឡើងខ្លះខ្លះទៅចាអញ្ចឹងលបាស់ទាំង4នេះគឺតកតោងទៅនឹងរូបភាពមួយនេះរូបភាពនេះគឺមានកុមារីម្នាក់ឯងកុមារាម្នាក់ហើយកុមារីនេះគឺគាត់មានទឹកមុខអស្ចារ្យស្អាតទេចាហើយបងនេះគឺជាបងប្រុសរបស់គាត់ដែលឈ្មោះថាបូណា
ចឹងល្បះនេះល្បះទាំង4នេះគឺដូចជាសាច់រឿងខ្លាំងមួយតាក់ទងទៅក្នុងរូបភាពនេះចឹងចឹងបងប្អូនទាំងអស់គ្នាត្រូវរៀនអានរៀនអាននិងប្រកបហើយយល់ន័យថាហើយយល់ន័យថាតើល្បះទាំង4នេះគេផ្ដោតសំខាន់ទៅលើអ្វីចាផ្ដោតសំខាន់នោះគឺទៅលើពាក្យតម្បើងារគ្រប់ល្បះទាំងអស់គឺមានពាក្យតម្បើងារនឹងទាំង4ចាអញ្ចឹងគាត់អានប្រោទៅជាមួយអ្នកគ្រូសុខាមានដំបើងារតទៀតសុខាងោឈឺដំបើងារបូណាថាដំបើងារនឹងជាសះតទៀតសុខាក៏ជាសះដំបើងារចាប្រធានបទក្នុងរបស់ទាំងមួយនេះគឺពាក្យដំបើងារចាហើយដំបើងារនេះគឺតកតូននឹងកុមារីម្នាក់ឈ្មោះសុខាគាត់មានដំបើងារបន្តមកគាត់ងងក់ដាក់បងប្រុសរបស់គាត់ឈ្មោះបូណាចាអរគុណគុណគុណទាំងអស់គ្នាហើយចំណុចនេះគឺគុណគុណទាំងអស់គ្នាត្រូវតែសរសេរចូលក្នុងសៀវភៅដូចគ្នាហើយអានពេលដែលគុណកំពុងតែអានហ្នឹងគឺគុណគុណត្រូវថតជាសារសំជាសារសម្លេងក៏បានជាវីដេអូក៏បានតមកអ្នកគ្រូហ្នឹងតាមបន្ទូឲ្យកូនៗទាំងអស់គ្នាកែអានអរគុណច្រើនកូនៗទាំងអស់គ្នាចាអញ្ចឹងសម្រាប់វីដេអូនេះគឺអ្នកគ្រូសូមបញ្ចប់តែត្រឹមនេះដោយសារតែជាវីដេអូខ្លីតទៅនឹងការធ្វើលំហាត់សម្រាប់មេរៀនទី18ទេអរគុណច្រើនចឹងកុំភ្លេចធ្វើលំហាត់នេះទាំងអស់គ្នាហើយយើងនឹងជួបគ្នានៅវីដេអូក្រោយមេរៀនទី19ជើងជាអ្នកចូលអ្នកចាចឹងកូនៗត្រូវតែមើលមេរៀនបន្ទាប់គឺជើងជាអ្នកចូលចាអរគុណជាចុងក្រោយជូនពរលោកពូអ្នកម្ដាយនិងកូនៗទាំងអស់គ្នាមានសុខសុវត្ថិភាពពិសេសកុំទៅកន្លែងដែលមានមនុស្សច្រើនជាវិបត្តិជំងឺ Covid-19 ណាអរគុណទាំងអស់គ្នាជម្រាបលាបាយបាយ